បាទជំរាបសួរសុខទេជនហាកង់ចាក់ថ្ងៃទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់បានកង់ទៅជូជប៉ុនបាទ original តែម្ដងបាទតម្លាក់មកគឺទឹកថ្នាំនៅស្អាតបាទនេះជាកង់ brand របស់អាមេរិក brand Marine បាទប្រភេទដៃស្ទាំងស្អាតមែនទែនប្រភេទ City Bike ឬក៏កង់ 7C បាទសាយ15 inch XS បាទគឺស័ក្តិសមមែនទែនសម្រាប់ជិះទៅក្នុងក្រុងជិះលំហែកំសាន្តទៅធ្វើការអីគឺស្អាតមែនទែនបាទនេះ Marine brand របស់អាមេរិកតែម្ដងពណ៌នេះប្លែកមិនសូវមានទេកែបក៏ Marine ដងកែបក៏ Marine ដែរកបដងកែបក៏ Marine ផងដែរបាទនេះជា logo របស់គាត់ហើយសរសេរអឺ Perfect C SE បាទហើយគ្រឿងនៅស្អាតទាំងអស់បាទនេះសំណុំដើមរបស់គាត់តែម្ដងបាទ Shimano Tuner បាទ37មុខក្រមុខ3ក្រោយ7លេខបាទប្រើប្រាំងឌីសខ្សែបាទជាមួយសបកថ្មីអឺ Kenda ប្រភេទ 7AC គុណខ្សែបាទស័ក្តិសមសម្រាប់ជិះគ្រប់ផ្លូវទាំងអស់សម្រាប់កង់មួយនេះឥឡូវខ្ញុំក៏ថតពីក្រោយជូនដែរមួយចំហៀងទៀតខាងនេះគឺប្រើប្រាំងឌីសហើយទឹកថ្នាំនៅស្អាតទាំងឆ្វេងទាំងស្ដាំតែម្ដងបាទកន្លងមកខ្ញុំថតតែមួយចំហៀងបងប្អូនប្រហែលជាសង្ស័យថាអូបានតែមួយចំហៀងឥឡូវយើងថតជូនមួយចំហៀងទៀតគឺប្រើប្រាំងឌីសខ្សែបាទដៃចុចអីសំណុំដើមរបស់គាត់ទាំងអស់ទាំងស្នាប់ដៃទាំងអីទាំងអស់បាទអញ្ចឹងនេះជាកង់អឺ Gravel ឬកង់ 7C brand Marine Original ជាជូជប៉ុនពីហាងកង់ចាក់ង៉ែទាំងអស់គ្នាបើមានចំណាប់អារម្មណ៍សូមតាក់ទងមកអរគុណ។